វឡាឌីវ៉ាថុលបានណែនាំយើងថាអ្នកមិនដែលសារក្តីសុបិនអំពីភាពស្ដុកស្ដាមឲ្យបាននឹងច្បាស់លាស់ទេប្រសិនបើអ្នកចេះតែផ្ដោតទៅលើរូបភាពដែលផ្ទុយទោះបីជាវាជារូបភាពពិតឬក៏ជារូបភាពនៅក្នុងអារម្មណ៍ក៏ដោយចុះចូលគុំនិយាយអំពីអតីតកាលរាល់ពេលដែលអ្នកមានបញ្ហាខាងលុយកាក់ហើយបើសិនជាអ្នកកំពុងតែមានបញ្ហានេះមែនចូលគុំគិតគុំខ្វល់ខ្វាយពីវាធ្វើអ្វីចូលគុំនិយាយប្រាប់អ្នកដទៃអំពីបញ្ហាលំបាកនៅក្នុងគ្រួសារឬក៏ការលំបាកកាលពីក្មេងព្រោះការរំលឹកនៅរឿងទាំងអស់នេះក៏នឹងធ្វើអារម្មណ៍របស់អ្នកកាន់តែជាប់ជំពាក់ទៅនឹងវាកាលណាអារម្មណ៍របស់អ្នកជាប់ជំពាក់នឹងវាកាន់តែខ្លាំងចិត្តរបស់អ្នកក៏នឹងទាញយកបញ្ហានេះមកកាន់តែកាន់ឡើងថែមទៀតដូចជាពាក្យមួយដែលគេលើកឡើងថាចូលទុកឲ្យអតីតកាលកប់នៅក្នុងអតីតកាលចោះដូច្នេះការដាក់ភាពក្រីក្រលំបាកតោកយ៉ានិងមូលហេតុរបស់វាឲ្យនៅពីក្រោយទើបជារឿងដែលគប់ប្រសើរអ្នកទទួលស្គាល់ហើយថាច្បាប់ធម្មជាតិគឺជាច្បាប់ដែលត្រឹមត្រូវនិងយុត្តិធម៌ណាស់ហើយថែមទាំងផ្ដល់ក្តីសង្ឃឹមថាការអនុវត្តច្បាប់នេះក៏នឹងនាំមកនៅអនាគតរីករាយថែមទៀតផងបើបានជាជឿដូចនេះទៅហើយតើអ្នកនឹងទទួលអ្វីខ្លះបើសិនជាអ្នកចេះតែអនុវត្តផ្ទុយពីច្បាប់នេះដូច្នេះចូលកមែនអត្ថបទណាដែលប្រាប់អ្នកថាពិភពលោកនេះនឹងវិនាសនៅក្នុងពេលដ៏ខ្លីខាងមុខហើយក៏កុំអានទស្សនាវដ្តីណាដែលសរសេរអំពីរឿងអាស្រូវរបស់មនុស្សឯកជនភាពរបស់គេឬក៏រឿងភាពវឹកវរមួយដែលគេប្រផុសឡើងជាដើមសូមកុំជ្រួលច្របល់ជ្រួលជ្រើមទៅនឹងរឿងទាំងអស់នោះពិភពលោកនេះមិនមែនកំពុងតែច្របល់ច្របល់អ្វីទេតាមពិតពិភពលោកកំពុងតែរីកចម្រើនចក្រចលនារបស់វាគឺកំពុងតែវិលយ៉ាងរស់រវើកហើយវាកាន់តែអស្ចារ្យឡើងអស្ចារ្យឡើងវាពេលខ្លះអ្វីអ្វីបានធ្លាក់ទៅក្នុងស្ថានភាពអវិជ្ជមានដែលគ្មានណាអាចប្រកែកបានក៏ពិតមែនហើយក៏ប៉ុន្តែតើមានប្រយោជន៍អ្វីដើម្បីសិក្សាអំពីបញ្ហាដែលបានកន្លងផុតទៅហើយនោះហើយការសិក្សានេះទៀតសោតគឺគ្រាន់តែរំលឹកវាអំពីរបស់ដែលកើតឡើងហើយដែលធ្វើឲ្យអ្នកជាប់ជំពាក់នឹងវាតែប៉ុណ្ណោះតើចាំបាច់អីដែលត្រូវចំណាយពេលវេលាទៅខ្វល់ខ្វាយអំពីរឿងរ៉ាវនៃវដ្តសង្សារដែលអ្វីអ្វីតែងតែផ្លាស់ប្ដូរដោយជាមិនរួចទោះបីជាហេតុការណ៍ដែលកើតឡើងនៅក្នុងប្រទេសមួយនោះនៅក្នុងតំបន់មួយនោះឬនៅក្នុងទីកន្លែងនោះមានសភាពគួរឲ្យសង្វេគក៏ដោយចុះអ្នកក៏នឹងខាត់បងពេលវេលាព្រមទាំងបាត់បង់ឱកាសប្រសិនបើអ្នកយកចិត្តទុកដាក់មកខ្វល់ខ្វាយអំពីបញ្ហានោះដូច្នេះអ្នកគួរតែចាប់អារម្មណ៍តែទៅលើភាពមានបានឬតើត្រូវធ្វើយ៉ាងណាទើបคลายទៅជាបុគ្គលស្ដុកស្ដម្ភចូលព្យាយាមគិតថាអ្នកកំពុងតែមានទៅមានទៅជាជាងគិតថាអ្នកកំពុងតែវេទនាទៅវេទនាទៅក្រក្រាលំបាកតោកយ៉ាកហើយក៏ត្រូវទៅចាំផងដែរថាមធ្យោបាយតែមួយគត់ដើម្បីឲ្យពិភពលោកកាន់តែប្រសើរឡើងគឺត្រូវធ្វើខ្លួនឯងឲ្យคลายទៅជាមនុស្សម្នាក់ប្រសើរឡើងជាមុនសិនហើយភាពស្ដុកស្ដម្ភនេះត្រូវកើតឡើងទៅតាមរយៈវិធីសាស្ត្រនៃគំនិតច្នៃប្រឌិតប្រមែនតាមការដេញជើងអ្នកដតីនោះឡើយចូលផ្ដោតអារម្មណ៍ទាំងស្រុងទៅលើភាពមានបាននិងបំភ្លេចចោលនូវភាពក្រីក្រលំបាកនៅពេលណាដែលអ្នកចាប់ផ្ដើមរំលឹកគិតឬក៏និយាយអំពីភាពក្រីក្រច
ូលគិតឬក៏និយាយហាក់បីដូចជាពួកគេកំពុងខ្លាចតែជាអ្នកមានហាក់បីដូចជាអ្នកកំពុងតែអបអរសាទរពួកគេពុំមែនគិតអាណិតអាសូរពួកគេនោះឡើយបើអ្នកអាចធ្វើបែបនេះបានពេលនោះពួកគេព្រមទាំងអ្នកដែលកំពុងតែអង្គុយស្ដាប់អ្នកក៏នឹងមានកម្លាំងចិត្តនៅក្នុងការចាប់ផ្ដើមរកមធ្យោបាយដើម្បីងើបចេញពីស្ថានភាពរបស់ពួកគេនៅពេលដែលខ្ញុំនិយាយថាអ្នកក៏បីចំណាយពេលដ៏ច្រើនដើម្បីស្រមៃនិងនឹកគិតតែអំពីភាពមានបានខ្ញុំពុំមែនមានន័យថាអ្នកត្រូវធ្វើជាមនុស្សអាត្មានិយមចង្អៀតចង្អល់ទេការចង់ខ្លាយទៅជាអ្នកមានម្នាក់គឺជាគោលបំណងដ៏ត្រឹមត្រូវបំផុតនៅក្នុងជីវិតការចង់ខ្លាយទៅជាអ្នកមានម្នាក់វាគឺជាគោលបំណងដ៏ត្រឹមត្រូវបំផុតនៅក្នុងជីវិតវាផ្ដល់ឱកាសឲ្យយើងធ្វើអ្វីផ្សេងផ្សេងច្រើនទៀតដូចជាច្រើនការដេញជើងគ្នាទៅវិញទៅមកជាការប្រកួតប្រជែងយកភាពមានបានដែលគ្មានសីលធម៌ត្បិតឲ្យបុគ្គលម្នាក់ៗខំប្រឹងធ្វើឲ្យខ្លួនខ្លាំងតាមរយៈការធ្វើឲ្យគូប្រកួតប្រជែងចុះខ្សោយជាដើមផ្ទុយមកវិញនៅពេលដែលយើងចាប់ផ្ដើមប្រើប្រាស់នូវគំនិតច្នៃប្រឌិតពេលនោះអ្វីៗក៏នឹងមានភាពប្រសើរឡើងខុសពីធម្មតាភាពមានបានដែលកើតពីគំនិតច្នៃប្រឌិតនេះក៏នឹងនាំទៅដល់ភាពអស្ចារ្យហើយធ្វើឲ្យគំនិតខ័យច្រើនកាន់តែភ្លឺស្វាងឡើងនិងរីកចម្រើនឡើងនិងកាន់តែរឹងមាំឡើងហើយនៅពេលអ្នកកាន់តែមានភាពមានបានអ្នកកាន់តែមានលទ្ធភាពដើម្បីធ្វើកិច្ចការដែលខ្លួនចង់ធ្វើត្បិតអីអ្នកមានធនធានគ្រប់គ្រាន់ដើម្បីប្រើប្រាស់អ្នកខ្វះខាតសុខភាពរាងកាយត្បិតព្រោះតែអ្នកខ្វះខាតនូវទ្រព្យសម្បត្តិមានតែមនុស្សដែលបានរួចផុតពីសេចក្តីព្រួយបារម្ភខាងថវិកាមានតែមនុស្សដែលមានលទ្ធភាពរស់នៅក្រោមការថែបំពន់និងអនាម័យគ្រប់គ្រាន់ទេដែលអាចមានសុខភាពបរិបូរណ៍នឹងល្អប្រសើរឡើងបានភាពអស្ចារ្យផ្នែកអត្តចរិតនិងដួងចិត្តអាចកើតមានតែទៅលើបុគ្គលណាដែលមិនចិញ្ចឹមជីវិតតាមរយៈការប្រកួតប្រជែងគ្នាហើយក៏មានតែបុគ្គលដែលខ្លាយទៅជាបុគ្គលស្ដុកស្ដំតាមរយៈការច្នៃប្រឌិតប៉ុណ្ណោះដែលអាចរួចខ្លួនចេញពីអំពីសំណាញ់នៃការប្រកួតប្រជែងចូលចងចាំថាសេចក្តីរីករាយអាចលូតលាស់ជាអតិបរមាបានតែនៅត្រង់កន្លែងណាដែលមានសម្រស់តែបើបុគ្គលដែលមានគំនិតខ្ពង់ខ្ពស់និងកន្លែងដែលមិនស្ថិតក្រោមឥទ្ធិពលនៃសេចក្តីអាក្រក់ហើយរបស់ទាំងអស់នោះក៏នឹងកើតឡើងលុះត្រាតែមានទ្រព្យសម្បត្តិច្រើនហើយទ្រព្យសម្បត្តិនេះទៀតសោតត្រូវតែកើតចេញអំពីភាពច្នៃប្រឌិតពុំមែនកើតចេញពីការប្រកួតប្រជែងឬក៏ការបង្ខិតបងខំនោះឡាយខ្ញុំសូមនិយាយម្ដងទៀតទៅចុះថាដើម្បីខ្លាយទៅជាអ្នកមានអ្នកត្រូវតែផ្ដោតអារម្មណ៍តែទៅលើក្តីសុបិនដែលអ្នកចង់បាននិងត្រូវជៀសវាងការគិតអំពីអ្វីក៏ដោយដែលបណ្ដាលឲ្យក្តីសុបិនស្រាប់ឬក៏បាត់បង់នូវគុណភាពនៅក្នុងជីវិតអ្នកត្រូវតែរៀនមើលឲ្យជ្រៅទៅរកសេចក្តីពិតនៃបញ្ហាទាំងឡាយអ្នកត្រូវមើលឲ្យឃើញអាកាសល្អដែលស្ថិតនៅក្នុងកលតិសៈដែលលំបាកលំបាកត្បិតអីថាវាអាចជាឱកាសដែលធ្វើជីវិតមានភាពអស្ចារ្យនិងភាពរីករាយក៏ថាបានពេលនោះអ្នកនឹងចាប់ផ្ដើមយល់ថាតាមពិតទៅនៅក្នុងលោកនេះគ្មានភាពលំបាកតោកយ៉ាទេគឺមានតែភាពមានបានប៉ុណ្ណោះបុគ្គលមួយចំនួនធំរស់នៅក្នុងភាពលំបាកត្បិតតែភាពអវិជ្ជាដែលបានកំពុងបិទបាំងមិនឲ្យគេយល់ថាតាមការពិត
មានទ្រព្យសម្បត្តិច្រើនណាស់ដែលកំពុងតែរង់ចាំពួកគេដើម្បីជួយឲ្យជីវិតរបស់មនុស្សប្រភេទនេះប្រសើរឡើងអ្នកត្រូវតែបង្ហាត់និងបង្ហាញពួកគេឲ្យយល់ថាភាពស្រុកស្ដំរបស់អ្នកគឺបានមកតាមរយៈសមត្ថភាពនិងការអនុវត្តដោយផ្ទាល់ខ្លួនរបស់អ្នកបុគ្គលមួយចំនួនទៀតទោះបីជាបានដឹងថាប្រហែលជាមានផ្លូវណាមួយដែលអាចជួយស្រោចស្រង់ស្ថានភាពរបស់ខ្លួនក៏ប៉ុន្តែពួកគេនៅតែលំបាកនេះត្បិតពួកគេធ្វើប្រងើយកន្តើយមិនព្រមស្វាស្វែងរកផ្លូវនោះតតែសោះឬក៏រកឃើញតែហើយតែមិនព្រមធ្វើដំណើរដើម្បីវាដើម្បីជួយមនុស្សប្រភេទនេះអ្នកត្រូវលើកកម្លាំងចិត្តពួកគេតាមរយៈការបង្ហាញឲ្យពួកគេបានឃើញថាតើភាពមានបានអាចធ្វើជីវិតមានក្តីសុខនិងរីករាយច្រើនប៉ុណ្ណានៅក្នុងជីវិតបុគ្គលច្រើនទៀតទោះបីជាបានយល់អំពីក្បួននេះហើយក៏ដោយចោះក៏ពួកគេបានធ្លាក់ខ្លួនងប់ងល់វង្វេងវង្វាន់ទៅក្នុងជំនឿបែបសាសនាណាមួយដែលធ្វើឲ្យពួកគេដើរទៅលើផ្លូវខុសពួកគេបានសាកល្បងវិធីសាស្ត្រជាច្រើនផ្សេងគ្នាក៏ប៉ុន្តែត្រូវបរាជ័យទាំងអស់មធ្យោបាយដ៏ល្អដើម្បីជួយស្រោចស្រង់បុគ្គលប្រភេទនេះគឺត្រូវបង្ហាញផ្លូវឲ្យដល់ពួកគេផ្លូវនេះគឺយើងសំដៅទៅលើការអនុវត្តដោយផ្ទាល់ទើបសេចក្តីសុខបានកើតឡើងបានដូចជាពាក្យមួយដែលគេនិយាយថាការអនុវត្តមួយគួរស្រូវគឺមានតម្លៃស្មើនឹងទ្រឹស្ដីមួយបាវចូលចងចាំថាមធ្យោបាយដ៏ល្អបំផុតដើម្បីជួយពិភពលោកគឺត្រូវទាញប្រយោជន៍ពីខ្លួនឯងឲ្យអស់ពីសក្តានុពលមធ្យោបាយដ៏ល្អបំផុតដើម្បីជួយពិភពលោកគឺត្រូវទាញប្រយោជន៍ពីខ្លួនឯងឲ្យអស់សក្តានុពលគ្មានវិធីណាដែលអាចបំរើព្រះជាម្ចាស់និងមនុស្សលោកឲ្យមានប្រសិទ្ធភាពខ្ពស់ជាងការដែលមានទ្រព្យសម្បត្តិច្រើនជាងមុនឡើយហើយការដែលមានភាពមានបាននេះទៀតសោតត្រូវតែទទួលតាមរយៈគំនិតច្នៃប្រឌិតពុំមែនតាមការដេញជើងគ្នាទៅវិញទៅមកនោះឡើយដូច្នេះលក្ខណៈអ្នកមានជំនឿចិត្តថាវិធីសាស្ត្រដែលយើងកំពុងតែរៀបរាប់នេះគឺនឹងផ្ដល់ជាគន្លឹះដ៏សំខាន់ដល់អ្នកនោះអ្នកក៏នឹងមានទឹកចិត្តដែលមានកម្លាំងពន្យុចិត្តនៅក្នុងការចាប់ផ្ដើមធ្វើត្រូវចាំថាគ្មានវិធីគណនាកណ្ដតសាសនាក្រៅតែអំពីវិធីបូកដកគុណចែកឡាយដូចគ្នានេះដែរមានការគិតតាមក្បួនមួយបើក្បួនគិតនោះគឺត្រូវគិតយ៉ាងណាឲ្យចំគោលដៅជាអតិបរមានិងត្រូវគិតរកផ្លូវដែលសាមញ្ញបំផុតដើម្បីសម្រេចនៅគោលដៅនោះមកដល់ពេលនេះមិនតាន់មានបុគ្គលណាដែលអាចបង្កើតប្រព័ន្ធដែលមានភាពសាមញ្ញនិងមិនសូវស្មុគស្មាញជាងវិធីសាស្ត្រដែល Valakdivatol គាត់បានចែករំលែកយើងនោះឡើយប្រសិនបើអ្នកអនុវត្តដាក់ចិត្តដើម្បីវាចូលបំភ្លេចចោលវិធីសាស្ត្រផ្សេងហើយធ្វើខ្លួនឯងឲ្យងប់ងល់ជាមួយវាកាន់តែប្រសើរកាន់តែស៊ីជម្រៅចូលទុកសក្តីលំបាកចូលទុកបញ្ហាស្មុគស្មាញចូលទុករឿងអវិជ្ជមានទាំងឡាយមួយឡែកទៅចោះហើយចាប់ផ្ដើមប្រឈមបញ្ហាដែលកំពុងតែនៅចំពោះមុខអ្នកគឺត្រូវធ្វើយ៉ាងណាដើម្បីវិវត្តខ្លួនទៅជាបុគ្គលស្ដោះស្ដម្ភដ៏ពិតប្រាកដប្រសិនបើអ្នកច្របល់ច្របល់ដោយសារតែបញ្ហានានាអ្នកនឹងធ្វើឲ្យចរន្តនៃអារម្មណ៍មានការបែកខ្ញែកហើយប្រាកដណាស់
វាក៏នឹងធ្វើឲ្យក្តីសង្ឃឹមរបស់អ្នកចុះខ្សោយជាក់ជាមិនខានត្រូវចាំថាអ្វីៗសិតតែកើតឡើងអំពីបញ្ញាហើយបញ្ញាគឺជាធាតុផ្សំដែលគ្មានរូបរាងប្រៀបបីដូចជាអាចខ្យល់ដែលអាចផ្សាយនិងជ្រាបចូលទៅក្នុងចន្លោះនៃរូបធាតុទាំងឡាយរីឯគំនិតក៏កើតចេញពីបញ្ញាដូចគ្នាដែរហើយគំនិតនេះគឺជាអ្នកបង្កើតរូបភាពនៃរបស់ផ្សេងមនុស្សពិតជាមានសមត្ថភាពពិសេសណាស់គឺសមត្ថភាពដែលអាចបង្កើតរូបភាពនៃវត្ថុផ្សេងផ្សេងនៅក្នុងគំនិតរបស់ខ្លួនហើយការបង្កើតរូបភាពនេះគឺជាចំណុចចាប់ផ្ដើមនៅក្នុងដំណើរការនៃការបង្កើតនោះឲ្យចេញជារូបឲ្យចេញជារៀងឡើងដើម្បីអាចធ្វើបែបនេះបានមនុស្សត្រូវតែលះបង់ចោលនូវគំនិតប្រគួតប្រជែងហើយចាប់យកគំនិតច្នៃប្រឌិតវិញម្ដងពួកគេត្រូវតែបង្កើតរូបភាពនៃរបស់ដែលខ្លួនចង់បានហើយរូបភាពនេះត្រូវតែច្បាស់លាស់និងគ្រប់ជ្រុងជ្រោយបន្ថែមទៅលើការរសាររូបភាពនេះឲ្យបានជាប់លាប់នៅក្នុងគូក្បាលពួកគេក៏ត្រូវតែមានបំណងដ៏រឹងមាំមួយថាត្រូវតែសម្រេចវាឲ្យខានតែបានព្រមទាំងមានជំនឿថាខ្លួនប្រកាសជាមានសមត្ថភាពអាចយករបស់នោះបានថែមទៀតផងមិនត្រឹមតែប៉ុណ្ណោះទេពួកគេត្រូវតែព្យាយាមបិទចិត្តខ្លួនឯងដើម្បីកុំឲ្យអ្វីមួយចូលមកធ្វើបំណងនេះរង្គោះរង្គើនិងធ្វើក្តីសបិនស្រាពណ៌ឬធ្វើជំនឿនេះបាត់បង់ឲ្យសោះហើយលើសពីនេះទៀតសោតពួកគេត្រូវតែរួចតាមក្បួននិងធ្វើត្រូវក្បួនពលគឺត្រូវគិតយ៉ាងណាឲ្យចំគោលដៅជាអតិបរមានឹងត្រូវគិតរកផ្លូវដែលសាមញ្ញបំផុតដើម្បីសម្រេចនៅគោលដៅនោះបើអ្នកធ្វើការងារដែលអ្នកចូលចិត្តចឹងហើយណាអ្នកក៏ធ្វើឲ្យមនុស្សម្នាក់មានសេចក្តីសុខដែរដែលមនុស្សម្នាក់នោះគឺជាអ្នកនោះឯងបើអ្នកមិនចូលចិត្តការងារវាមិនអាចធ្វើទៅបានទេសម្រាប់ភាពជោគជ័យនៅក្នុងរយៈពេលវែងបើអ្នកស្វែងរកការងារដែលសម្បូរបែបមិនបានចូលគំភ្លេចថាមានជំរើសមួយទៀតនោះគឺការបង្កើតការងារដែលសម្បូរបែបឡើងមកដោយខ្លួនឯងការដែលបានធ្វើអ្វីដែលខ្លួនចូលចិត្តវាគឺជាកលការនៃភាពស្ដុកស្ដំនៅក្នុងជីវិតមនុស្សជាច្រើនទទួលបាននូវភាពជោគជ័យក៏ប៉ុន្តែមិនអាចរក្សាភាពជោគជ័យរបស់ខ្លួនបានទេវាមានមូលហេតុជាច្រើនសម្រាប់រឿងនេះមូលហេតុដ៏ធំបំផុតនោះគឺថាពួកគេលែងដឹងអំពីសារៈសំខាន់នៃការងាររបស់ពួកគេពួកគេលែងពេញចិត្តទៅនឹង process ដំណើរការរបស់វាទៅហើយពួកគេបានឈប់នៅក្នុងការរកលុយដែលពួកគេភ្លេចថាវាគឺជាទិដ្ឋភាពដ៏សំខាន់បំផុតនៃភាពជោគជ័យដោយដែលប្រិមិត្តសាវនិកជនបានជ្រាបស្រាប់ហើយថាមនុស្សបានឲ្យនិយមន័យភាពជោគជ័យនៅក្នុងផ្លូវមិនដូចគ្នាទេចំពោះបុគ្គលខ្លះភាពជោគជ័យគឺជាការចាប់ផ្ដើមធ្វើធុរកិច្ចដែលទទួលបានជោគជ័យចំពោះអ្នកខ្លះទៀតភាពជោគជ័យគឺជាការចិញ្ចឹមកូនដោយមានទំនួលខុសត្រូវនិងក្តីស្រឡាញ់ហើយពេលកូនធំឡើងប្រកបទៅដោយគន្លងធម៌មិនថាអ្នកឲ្យនិយមន័យភាពជោគជ័យយ៉ាងម៉េចនោះទេអ្នកត្រូវតែប្រកាសថាអ្នកបានធ្វើអ្វីដែលសំខាន់បំផុតចំពោះអ្នកហើយអ្នកពេញចិត្តចំពោះដំណើរការនេះនៅខណៈពេលដែលលុយគឺជាផលិតផលដ៏សំខាន់នៃភាពជោគជ័យវាក៏ពុំមែនជាគោលដៅដែលអាចស្ថិតស្ថេរជារយៈកាលជានិច្ចនិរន្តរ៍នោះក៏ទេដែរ
នៅពេលដែលអ្វីៗអ្នកមើលទៅឃើញសិតតែជានិមិត្តសញ្ញានៃដុល្លារអ្នកក៏នឹងលេចដឹងអំពីសេចក្តីសុខរបស់អ្នកនិងតម្លៃរបស់អ្នកទៀតហើយប្រសិនបើអ្នកអាចចូលទៅដល់ចំណុចនេះអ្នកក៏នឹងឃើញខ្លួនឯងកំពុងតែពេញចិត្តទៅលើការងារវានឹងមិនមែនត្រឹមតែជោគជ័យតែម្យ៉ាងនោះទេវានឹងនិយាយអំពីអ្វីមួយដែលអ្នកស្រឡាញ់ដើម្បីបង្កើតទ្រព្យសម្បត្តិរបស់អ្នកផងដែរជាទូយ៉ាងអ្នកចង់ធ្វើជាអ្នកលេងព្យ៉ាណូបើអ្នកមិនមែនជាអ្នកលេងព្យ៉ាណូនៅក្នុងជីវិតរបស់អ្នកទេនេះពុំមែនជាគោលដៅរយៈពេលវែងដ៏ល្អបំផុតទេហើយខ្ញុំគិតថាខ្ញុំអាចខុសក៏វាអាចទៅរួចដែរខ្ញុំបានជួបនឹងស្ត្រីម្នាក់ដែលនៅក្នុងវ័យល្បាក់90ឆ្នាំទៅហើយគាត់ចូលចិត្តលេងព្យ៉ាណូជាខ្លាំងហើយគាត់លេងបានយ៉ាងល្អគាត់មិនបានចាប់ផ្ដើមរហូតដល់គាត់មានវ័យ60ឆ្នាំទៅគាត់ចាប់ផ្ដើមយ៉ាងណាក៏ដោយឧបមាថាអ្នកចង់ធ្វើជាអ្នកលេងព្យ៉ាណូអ្នកមិនបានផ្ដោតទៅលើលុយជាចម្បងនោះទេនោះនឹងមិនអាចធ្វើឲ្យអ្នកឈានទៅដល់ចំណុចកំពូលបាននោះឡើយទោះបីជាអ្នកអនុវត្តវាជារៀងរាល់ថ្ងៃជាច្រើនម៉ោងក៏ដោយមិនឈប់ឈរវាត្រូវតែចំណាយពេលជាច្រើនឆ្នាំដើម្បីមកដល់ចំណុចនេះដែលអ្នកខ្លាយទៅជាអ្នកលេងព្យ៉ាណូកម្រិតអាជីពលុយក៏នឹងចូលមករកអ្នកដោយស្វ័យប្រវត្តិនៅពេលដែលអ្នកធ្វើវាបានយ៉ាងល្អនិងប្រកបទៅដោយក្តីស្រឡាញ់ពេញបេះដូងនិងបេះថ្នោតនៅក្នុងកំឡុងពេលដែលអ្នកកំពុងតែរៀនលេងអ្នកនឹងមិនបានបង្កើតលុយពីការលេងព្យ៉ាណូទេនៅត្រង់ចំណុចនេះអ្នកក៏ដឹងហើយថាវិធីតែមួយគត់ដើម្បីបន្តទៅមុខនោះគឺការរីករាយនឹងអ្វីដែលអ្នកកំពុងតែធ្វើប្រសិនបើអ្នកមិនបានរីករាយនៅក្នុងការហាត់លេងព្យ៉ាណូនិងរៀនអំពីទ្រឹស្ដីតន្ត្រីអ្នកនឹងមិនដែលធ្វើវាបានល្អទេខ្ញុំមិនបាននិយាយថាគ្រប់វិនាទីនឹងរីករាយទេអ្នកអាចនឹងធុញទ្រាន់ទៅនឹងដំណើរការនៃណោតភ្លេងដដែលដដែលក៏ប៉ុន្តែនៅពេលដែលដល់ការប្រើភ្លេងនោះអ្នកក៏នឹងដឹងថាវាហាក់ដូចជានៅក្រោមដៃរបស់អ្នកដោយស្វ័យប្រវត្តិអ្នកត្រូវចាំថាទេពកោសលការសិក្សារៀនសូត្រមិនបានធានាទៅដល់ភាពជោគជ័យនៅក្នុងជីវិតទេភាពជឿជាក់និងមិនព្រមចុះចាញ់គឺជាកត្តាដ៏សំខាន់បំផុតជីវិតរបស់អ្នកនឹងល្អប្រសើរឡើងលុះត្រាតែខ្លួនអ្នកល្អប្រសើរឡើងជាមុនការអភិវឌ្ឍខ្លួនឯងជារៀងរាល់ថ្ងៃគឺជារឿងដ៏សំខាន់នៃជីវិតដែលទទួលបាននូវភាពជោគជ័យថ្ងៃនេះត្រូវបំភ្លេចកំហុសឆ្គងនៅក្នុងអតីតកាលទាំងរបស់ខ្លួននិងអ្នកដទៃហើយសម្លឹងទៅរកភាពជោគជ័យនៅក្នុងពេលអនាគតទំហំនៃភាពជោគជ័យរបស់អ្នកនោះគឺអាស្រ័យទៅលើចំនួនមនុស្សដែលអ្នកផ្ដល់ប្រយោជន៍ឲ្យទៅវិញនោះទេដរាបណាយើងបានរៀនពីភាពបរាជ័យពុំមែនមានន័យថាយើងបរាជ័យនោះក៏ទេដែរវាគ្រាន់តែជាកម្មចិនដើមមួយកម្មទៀតឆ្ពោះទៅរកភាពជោគជ័យដល់ត្រចះត្រចង់តែប៉ុណ្ណោះអ្នកពុំមានឱកាសទទួលជោគជ័យច្រើនជាងនេះនោះទេបើអ្នកមិនធ្លាប់បារម្ភថាលទ្ធផលដែលបានគឺជាអ្វីនោះច្បាប់មួយដែលអ្នកគួរតែចងចាំនោះអភិវឌ្ឍខ្លួនឯងឲ្យល្អប្រសើរឡើងជារៀងរាល់ថ្ងៃស្ថានភាពល្អប្រសើរឡើងក៏តាមនោះដែរព្រោះពិភពលោកខាងក្រៅឆ្លុះបញ្ចាំងឲ្យពិភពលោកខាងក្នុងជានិច្ចនេះគឺជាច្បាប់របស់ចក្រវាឡដែលមិនអាចប្រកែកបានកុំភ្លេចថាមនុស្សម្នាក់ក៏អាចផ្លាស់ប្ដូរពិភពលោកបានដែរ
ចូលទាញសក្តានុពលទាំងអស់របស់អ្នកចេញមកប្រើហើយអ្នកក៏នឹងភ្ញាក់ផ្អើលចំពោះឥទ្ធិពលរបស់វាជាក់ជាមិនខាននោះឡើយជីវិតរបស់អ្នកនឹងល្អប្រសើរឡើងនោះលុះត្រាតែអ្នកល្អប្រសើរឡើងដែរអភិវឌ្ឍខ្លួនឯងបន្តិចម្ដងបន្តិចម្ដងអ្នកនឹងរស់នៅដោយគ្មានសម្ពាធខ្ញុំប្រាប់អ្នកទៅចុះថាមនុស្សដែលចិត្តនៅក្នុងផ្លូវវិជ្ជមានរមែងមានគំនិតល្អមានបញ្ញានិងមានភាពវៃឆ្លាតមនុស្សដែលមិនចេះគិតតែងតែគិតនៅក្នុងផ្លូវអវិជ្ជមានជួបទុក្ខសោករកាព្យាធិរំរិតមានតែទុក្ខលំបាកកាយនិងចិត្តជានិច្ចនិរន្តរ៍មិនបាត់ទៅណានោះឡើយច្បាប់នៃអានុភាពនៃជំនឿដែលគ្មានដែនចំណត់បានចែងថាជំនឿមានទូនាទីយ៉ាងសំខាន់គឺជាជំនឿដែលបណ្ដុះបញ្ជាចិត្តអភិវឌ្ឍសក្តានុពលជីវិតឬក៏ការបញ្ជាចិត្តដើម្បីព្យាបាលរោគាព្យាធិនៅពេលដែលសតិសម្បជញ្ញៈមានជំនឿសតិសម្បជញ្ញៈនឹងកាត់បន្ថយទុននតិប្រតិកម្មតបស្នងនៅខាងឧបសគ្គហើយធ្វើឲ្យអត្ថសម្បជញ្ញៈធ្វើទុននតិឲ្យបានល្អប្រមូលទិន្នន័យពីចិត្តបានល្អនិងធ្វើការងារក៏បានផលការជ្រើសរើសពាក្យពេចន៍បញ្ជាចិត្តខ្លួនឯងដែលមនុស្សម្នាក់ម្នាក់មានតម្រូវការផ្សេងគ្នាហើយប្រើពាក្យពេចន៍បញ្ជាចិត្តនឹងក៏វាខុសគ្នារឿងខ្លះក៏ដូចគ្នាទៅនឹងរឿងជាច្រើនទៀតដែរដំណើរការទៅតាមវត្ថុបំណងឬក៏គោលដៅរបស់ខ្លួននៅពេលដែលជ្រើសរើសពាក្យបានហើយត្រូវតែមានជឿជាក់ទៅលើពាក្យពេចន៍ទាំងអស់នោះកើតផលដ៏ល្អជាមួយខ្លួនឯងដោយក្តីប្រាថ្នាដ៏ពិតប្រាកដហើយត្រូវនិយាយដដែលដដែលឲ្យបានច្រើនដងបង្កើតទៅជាពាក្យបរិកម្មប្រចាំថ្ងៃពាក្យណែនាំនោះគឺជាមាគ៌ានៃការប្រើប្រាស់បញ្ជាចិត្តឲ្យខ្លួនឯងឲ្យមានជំនឿដូចយ៉ាងត្រឹមត្រូវ1ជ្រើសរើសពាក្យពេចន៍មួយឬក៏ពីរប្រយោគចាប់ផ្ដើមបញ្ជាចិត្តខ្លួនឯងភ្លាមកុំគិតតែពីរងចាំពាក្យណាដែលសំរម្យយូរពេកជ្រើសរើសទៅតាមស្ថានភាពដែលខ្លួនកំពុងទៅជួបដូចជាខ្ញុំកំពុងតែមានជីវភាពរស់នៅដ៏ល្អប្រសើរខ្ញុំកំពុងតែមានសុខភាពល្អខ្លាំងណាស់2ចូលសរសេរបញ្ជាចិត្តរបស់ខ្លួនអ្នកទៅតាមតម្រូវការដែលអ្នកគិតឃើញនៅក្នុងចន្លោះពី10ទៅ20ដងដោយភ្ញាក់ពីដេកឬក៏មុនចូលដេកគឺជាវិធីគប់ក្របរុក្ខជាតិចូលនៅក្នុងអត្តសម្បជញ្ញៈមុនចូលដេកពេលធ្វើអ្វីៗរាល់ថ្ងៃនឹងសង្កេតឃើញថាធម្មពលអំណាចនៅក្នុងការបញ្ជាចិត្តចាប់ផ្ដើមបង្កខ្លួនឯងឲ្យកើតទៅជាអារម្មណ៍3ក្រោយពីសរសេរធម្មពលអំណាចរបស់បទបញ្ញត្តិ10 20ដងរួចហើយចូលនិយាយបញ្ចេញសម្លេងខ្លាំងៗនៅខាងមុខកញ្ចក់បញ្ចូលជំនឿជឿជាក់នៅក្នុងអត្ថសម្បជញ្ញៈគួរធ្វើទាំងពីរយ៉ាងគឺទាំងសរសេរនិងនិយាយ4នៅពេលសរសេរឬក៏និយាយបញ្ចេញសម្លេងខ្លាំងៗនោះចូលបង្កើតអារម្មណ៍និងអារម្មណ៍តបស្នងឃើញខ្លួនឯងទទួលបានផលធម្មពលអំណាចពាក្យពេចន៍បញ្ជាចិត្តនោះបន្ទាប់ពីនោះចូលផ្ដល់គំនិតនៅក្នុងផ្នែកអវិជ្ជមានដោយញៀនដែលនាំឆ្ពោះទៅរកការធ្វើចលនាផ្នែករាងកាយហើយចាប់អារម្មណ៍ហាក់ដូចជាបានទទួលសមទៅតាមអ្វីដែលអ្នកបងប្រាថ្នា6រួមទាំងការប្រើធម្មពលអំណាចរបស់បទបញ្ជាចិត្តទៅតាមគោលដៅដែលកំណត់ឬក៏ការតាំងចិត្តទុកនោះហើយសង្កេតការផ្លាស់ប្ដូរជីវិតថាវាមានការអភិវឌ្ឍយ៉ាងម៉េចទៅអ្នកចិត្តវិទូបានពិសោធន៍ឲ្យឃើញថាលក្ខណៈសមត្ថភាពនៅក្នុងការចងចាំរបស់មនុស្សយើងមានលក្ខណៈផ្សេងគ្នាដូចខាងក្រោម
យើងអាចចងចាំពីអ្វីដែលយើងបានអានរហូតដល់ 20% យើងអាចចងចាំពីអ្វីដែលយើងបានស្ដាប់គិតជាភាគរយរហូតដល់ 30% យើងអាចចងចាំពីអ្វីដែលយើងឃើញគិតជាភាគរយរហូតដល់ 40% យើងអាចចងចាំពីអ្វីដែលយើងនិយាយគិតជាភាគរយរហូតដល់ 50% យើងអាចចងចាំពីអ្វីដែលយើងធ្វើនិងគិតជាភាគរយរហូតដល់ 60%ហើយយើងអាចចងចាំពីអ្វីដែលយើងបានអានបានស្ដាប់បានឃើញនឹងនិយាយរហូតដល់ 90% អ្នកទៅប្រោតសំខាន់ទៅលើសេចក្ដីសុខរបស់ខ្លួនឯងមុនគេបណ្ដាបុគ្គលដែលទទួលស្គាល់ច្រើនបំផុតនៅក្នុងសង្គមគឺជាមនុស្សដែលបង្ហាញគុណតម្លៃផ្ទាល់ខ្លួនចេញមកយ៉ាងច្បាស់មនុស្សក្រុមនេះជឿជាក់នឹងដឹងច្បាស់ថាតម្លៃនិងជំនឿរបស់ខ្លួនគឺជាអ្វី Ayn Rand គឺជាបុគ្គលល្បីល្បាញបានបង្ហាញឲ្យឃើញថាយើងគួរផ្ដោតទៅលើសេចក្តីសុខជាគុណតម្លៃឬក៏ជាគោលដៅខ្ពស់បំផុតនៅក្នុងជីវិតនាងបានឲ្យដឹងថាយើងអាចវាស់កម្រិតភាពជោគជ័យរបស់ខ្លួនឯងបានដោយការមើលថាយើងមានក្តីសុខជាមួយនឹងខ្លួនឯងកម្រិតណាដូច្នេះទើបយើងគួរប្រើសេចក្តីសុខជាគោលនៅក្នុងការវិនិច្ឆ័យទង្វើជាពិសេសតម្លៃរបស់ខ្លួនឯងត្រូវចាំថាអ្វីដែលអ្នកគិតចំពោះខ្លួនឯងវាសំខាន់ជាងអ្នកដទៃដែលគិតអំពីអ្នកមនុស្សយើងតែងតែច្របូកច្របល់តាក់ទងទៅនឹងចំណុចនេះព្រោះត្រូវបង្រៀនរហូតមកថាការធ្វើអ្វីដើម្បីសេចក្តីសុខខ្លួនឯងគឺជាទង្វើដែលអាត្មានិយមហើយយើងគួរធ្វើឲ្យអ្នកដទៃមានសេចក្តីសុខជាមុនតែតាមពិតទៅយើងមិនអាចប្រគល់អ្វីដែលយើងគ្មានឲ្យទៅអ្នកដទៃបាននោះទេនិយាយឲ្យងាយយល់នោះអ្នកមិនអាចធ្វើឲ្យនរណាម្នាក់មានសេចក្តីសុខបានទេដរាបណាខ្លួនអ្នកមិនតាន់មានសេចក្តីសុខបើអ្នកធ្វើឲ្យអ្នកដទៃមានសេចក្តីសុខពិតមែនអ្នកត្រូវតែមានសេចក្តីសុខដ៏ពិតប្រាកដជាមុនគ្មានវិធីផ្សេងទៀតឡើយពេលដឹងតម្លៃគោលដៅនិងរឿងសំខាន់នៅក្នុងជីវិតច្បាស់ហើយមានន័យថាអ្នកកំពុងតែប្រើជីវិតឈរទៅលើមូលដ្ឋាននៃតុល្យភាពលទ្ធផលនោះគឺអ្នកនឹងមានសេចក្តីសុខមានភាពច្បាស់លាស់មានគោលដៅមានភាពក្លាហានប្រកបទៅដោយភាពជឿជាក់នៅក្នុងជីវិតរបស់ខ្លួនឯងការប្រកួតប្រជែងដ៏ល្អបំផុតគឺការប្រកួតប្រជែងជាមួយខ្លួនឯងនោះគឺប្រសើរជាងអ្វីដែលអ្នកធ្វើនៅក្នុងថ្ងៃម្សិលមិញភាពជោគជ័យដែលមានមោទនភាពបំផុតសម្រាប់ទៅបាននោះទោះបីជាបុគ្គលមួយចំនួនដែលឆ្លាតមិនគ្រប់គ្រាន់ក៏អាចទៅរួចដែរផ្ដោតតម្លៃលើពីប្រាក់ដែលទទួលបាននោះគឺជាគោលការណ៍នៃភាពរីកចម្រើននៃច្បាប់ចក្រវាឡដែលមិនធ្លាប់ផ្លាស់ប្ដូរវិធីដោះស្រាយដ៏ល្អបំផុតដ៏ត្រឹមត្រូវបំផុតនោះហើយមានបញ្ហាតិចតួចបំផុតវាតែងតែដោះស្រាយដ៏ត្រឹមត្រូវបំផុតសម្រាប់គ្រប់បញ្ហាអ្នកត្រេកអររីករាយចំពោះភាពជោគជ័យរបស់អ្នកដទៃដោយទឹកចិត្តស្មោះសរចិត្តគំនិតដែលល្អនិងតេទៀងអ្វីដែលល្អឲ្យចូលមករកអ្នកវិញវាគឺជាគោលការណ៍ដែលស្រដៀងគ្នាទៅនឹងច្បាប់ស្រូបទៀងក៏ដូច្នោះដែរប្រសិនបើអ្នកគិតវិជ្ជមានអ្នកគិតល្អអ្នកក៏នឹងស្រូបទៀងតែអ្វីល្អៗចូលមករកអ្នកដូច្នេះហើយបានជាបំណងមួយរបស់អ្នកប្រាជ្ញបណ្ឌិតជូវីថែលបាននិយាយថាគិតតែអ្វីដែលអ្នកចង់ឲ្យកើតឡើងបានហើយអ្វីដែលអ្នកមិនចង់ឲ្យវាកើតឡើងទេអ្នកមិនចាំបាច់គិតវានោះឡើយ
ដូចខ្ញុំតែងតែនិយាយថាសម្ដីដែលអ្នកនិយាយចេញទៅអ្វីដែលអ្នកគិតចេញទៅវាប្រៀបដូចជាឧស្ម័នជឿឬក៏មិនជឿចង់ឬក៏មិនចង់អ្នកតែងតែស្រូបចូលវាចូលមកក្នុងផ្នត់គំនិតរបស់អ្នកវិញបើអ្នកចង់ទទួលបាននូវភាពជោគជ័យហើយរុងរឿងនៅក្នុងជីវិតចំណុចដំបូងត្រូវសម្ដែងនូវការអរគុណកតញ្ញូហើយមើលឃើញពីតម្លៃអ្វីដែលមានស្រាប់មិនថាវាតិចតួចប៉ុណ្ណានោះទេអ្នកត្រូវតែធ្វើវាឲ្យคล้ายទៅជាទម្លាប់បើអ្នកជឿជាក់ថារឿងនោះជោគជ័យអ្នកនឹងមើលឃើញឱកាសក៏ប៉ុន្តែបើជឿថាគ្មានផ្លូវជោគជ័យអ្នកក៏នឹងមើលឃើញតែពីឧបសគ្គរារាំងផ្លូវអ្នកតែប៉ុណ្ណោះអ្នកគឺជាអ្នកផ្ដល់តម្លៃនិងជាអ្នកទទួលយកតម្លៃយើងសិតតែអ្នកផ្ដល់តម្លៃនិងអ្នកយកតម្លៃនេះគឺជាធម្មជាតិរបស់ចក្រវាលសម្ព័ន្ធភាពរបស់អ្នកគួរតែមានតំណែងតំណងនៅក្នុងធម្មជាតិដែលភាគីទាំងពីរទទួលតុល្យភាពដែលអាចទទួលយកបានជាការពិតណាមិនមែនគ្រប់សម្ព័ន្ធភាពទាំងអស់មានតុល្យភាពនឹងគ្នានោះទេឧទាហរណ៍អ្នកនឹងមិនសងគុណឪពុកម្ដាយដែលបានចិញ្ចឹមបីបាច់អ្នករួចនោះនោះមិនអីទេអ្នកអាចសងគុណពួកគាត់ដោយការប្រតិបត្តិចំពោះពួកគាត់ដោយក្តីគោរពស្រឡាញ់និងជួយពួកគាត់ខ្ញុំចង់ពន្យល់បន្ថែមទៀតថាអ្នកកំពុងយកពីនរណានឹងហេតុអ្វីបន្តមកខ្ញុំចង់ពន្យល់ថាអ្នកកំពុងផ្ដល់ឲ្យនរណានិងផ្ដល់ឲ្យវិធីដែលមានប្រសិទ្ធភាពថាតើអ្នកកំពុងទទួលយកយ៉ាងដូចម្ដេចនិងយកពីនរណាអ្នកទទួលបានតម្លៃនិងផ្ដល់ឲ្យយ៉ាងម៉េចយើងគ្រប់គ្នាស្ទើរតែជាអ្នកទទួលយកនិងធ្លាប់ជាអ្នកទទួលយកខ្ញុំចង់ឲ្យអ្នកទទួលយកបញ្ជីនៃតម្លៃដែលអ្នកកំពុងបានសរសេរបញ្ជីនៃមនុស្សដែលអ្នកទទួលយកតម្លៃទាំងបច្ចុប្បន្ននិងអតីតកាលបញ្ជីនោះរួមមានបងប្អូនឪពុកម្ដាយមិត្តភ័ក្ដិគ្រូនរណាដែលបានផ្ដល់នូវអ្វីដោយមិនរំពឹងថាចង់បានអ្វីត្រឡប់មកវិញចូលពិចារណាអំពីសម្ព័ន្ធភាពដែលអ្នកផ្ដល់អ្វីមួយចេញទៅតែក្រៅទៅពីការស្រឡាញ់និងការជឿឆ្អាដល់ពិតប្រាកដនៅពេលអ្នកមានសម្ព័ន្ធភាពនេះជាបញ្ជីចូលសរសេរថាអ្នកទទួលបានកដោពីមនុស្សម្នាក់ម្នាក់យ៉ាងដូចម្ដេចហើយអ្វីដែលអ្នកបានធ្វើដើម្បីសងគុណវិញនេះមិនចាំបាច់ជាការដោះដូរស្មើគ្នានោះឡើយឧទាហរណ៍អ្នកបានចិញ្ចឹមបីបាច់ដល់ឪពុកម្ដាយរបស់អ្នកហើយអ្នកប្រហែលជាបានសងគុណគាត់វិញនៅពេលពេញវ័យនិងបានធ្វើគ្រប់យ៉ាងដែលអ្នកអាចដើម្បីជួយគាត់ទៅវិញនៅពេលដែលគាត់ចាស់ទៅជាដើមប្រសិនបើអ្នកឃើញអ្នកយកច្រើនជាងអ្នកឲ្យអ្នកត្រូវតែផ្លាស់ប្ដូរនៅមូលដ្ឋានមួយចំនួននៅក្នុងផ្លូវដែលអ្នកមានតំណែងតំណងជាមួយនឹងអ្នកដទៃធម្មជាតិនៃសម្ព័ន្ធភាពរបស់អ្នកមិនមានតុល្យភាពទេហើយដើម្បីធ្វើជាមនុស្សដ៏ល្អបំផុតដែលអ្នកចង់ធ្វើអ្នកត្រូវតែផ្លាស់ប្ដូរសម្ព័ន្ធភាពបែបនេះចេញជំហានទី1គឺការដឹងការដឹងថាអ្នកប្រតិកម្មចំពោះទង្វើល្អរបស់អ្នកយ៉ាងដូចម្ដេចនឹងជួយអ្នកចាប់ផ្ដើមធ្វើការផ្លាស់ប្ដូរដោយងាយនិងស្មោះត្រង់ខ្ញុំចង់ឲ្យអ្នកនិយាយជាមួយមនុស្សនេះហើយធ្វើឲ្យពួកគេដឹងថាពួកគេពិតជាបានផ្ដល់ឲ្យកដោដោយមិនរំពឹងថាចង់បានអ្វីត្រឡប់មកវិញដល់ពិតប្រាកដបន្ទាប់មកចូលគិតពិចារណាអំពីវិធីដ៏ល្អបំផុតដែលអ្នកចង់ផ្ដល់ការតបស្នងទៅដល់ពួកគេវិញពាក្យកន្លឹះនៅទីនេះគឺផ្ដល់ឲ្យគប់ពួកគេប្រហែលជាមិនចង់បានអ្វីត្រឡប់មកអ្នកវិញក្រៅតែពីទទួលស្គាល់ថាពួកគេបានជួយអ្នកនិងអរគុណដល់អ្នកទេការផ្ដល់ឲ្យអ្នកដទៃស្មើនឹងផ្ដល់គុណតម្លៃឲ្យខ្លួនឯង
វាគឺជាប្រការដ៏សំខាន់នៅក្នុងការចងចាំទុកនៅក្នុងចិត្តថាអ្នកបានផ្ដល់ឲ្យអ្នកមិនគួររំពឹងបានអ្វីមួយត្រឡប់មកវិញនោះទេដើម្បីធ្វើឲ្យជីវិតរបស់អ្នកនិងជីវិតអ្នកដទៃជំវិញបានល្អប្រសើរឡើងអ្នកគួរតែធ្វើអ្វីៗដើម្បីអ្នកដទៃដែលជាទម្លាប់អំពើល្អចូលនៅក្នុងពិភពលោករឿងនេះអ្នកអាចធ្វើរឿងកំពេកកំពកដូចជាការទាញទ្វារបើកឲ្យអ្នកណាម្នាក់ដែលដើរខាងក្រោយអ្នកឬរឿងធំដុំជាការចិញ្ចឹមបីបាច់ប្រៀបដូចជាម្ដាយរបស់ខ្ញុំបានធ្វើសម្រាប់ខ្ញុំមានវិធីជាច្រើនដែលអ្នកអាចធ្វើអំពើល្អនៅក្នុងពិភពលោកដោយមិនអស់លុយសូម្បីតែមួយរៀលហើយធ្វើឲ្យខ្លួនឯងពោពេញទៅដោយភាពវិជ្ជមានការធ្វើល្អសម្រាប់អ្នកដទៃក៏ជួយឲ្យអ្នកដឹងថាអ្វីល្អឬក៏អ្វីអាក្រក់ផងដែរជាឧទាហរណ៍នៅពេលដែលអ្នកជាអ្នកស្ម័គ្រចិត្តនៅកន្លែងដែលមនុស្សគ្មានទីជម្រកអ្នកចាប់ផ្ដើមដឹងពីមនុស្សនៅទីនោះនិងរឿងរ៉ាវរបស់ពួកគេនៅពេលដែលអ្នកចាប់ផ្ដើមឃើញថាពួកគេមិនមានភាពខុសប្លែកគ្នាពីអ្នកក៏កើតមានចិត្តមេត្តាចំពោះពួកគេខ្ញុំចង់ឲ្យអ្នកគិតអំពីអំពើល្អមួយចំនួនដែលអ្នកបានធ្វើនៅក្នុងជីវិតរបស់អ្នកនិងវិធីមួយចំនួនដែលអ្នកអាចជួយអ្នកដទៃនៅពេលដែលអ្នកគិតអំពីរឿងនេះចូលកុំគិតថារឿងនេះនឹងផ្ដល់ផលប្រយោជន៍ដល់អ្នកច្រើនប៉ុណ្ណាផ្ទុយទៅវិញចូលគិតអំពីភាពរីកចម្រើននិងសេចក្តីសុខដែលអ្នកផ្ដល់ទៅដល់ជីវិតរបស់នរណាម្នាក់នេះអាចជាការផ្លាស់ប្ដូរជាមូលដ្ឋានអំពីវិធីដែលអ្នកមើលឃើញនឹងធ្វើអ្វីមួយអ្នកនឹងដឹងពីមនុស្សនៅជុំវិញអ្នកហើយអ្នកនឹងចង់ធ្វើសម្រេចចិត្តមិនត្រឹមតែជួយឲ្យជីវិតរបស់អ្នកល្អប្រសើរប៉ុណ្ណោះទេក៏ប៉ុន្តែក៏ធ្វើជីវិតរបស់អ្នកល្អជាងអ្នកដទៃមួយកម្រិតទៀតផងដែរអ្នកនឹងជោគជ័យរបស់អ្នកមនុស្សគ្រប់គ្នាសត្វស្គាល់មនុស្សដែលមានអំណួតអ្វីដែលពួកគេលើកមកហាក់ដូចជាចង់និយាយអំពីភាពជោគជ័យរបស់ពួកគេពួកគេចង់ឲ្យពិភពលោកដឹងអំពីភាពជាម្ចាស់របស់ពួកគេហើយពួកគេត្រូវការឲ្យអ្នកដទៃមើលទៅគេដូចជាមនុស្សអស្ចារ្យមនុស្សនេះគ្មានសុវត្ថិភាពទេហើយពួកគេបានយកភាពជោគជ័យដែលពួកគេសម្រេចបានផ្លាស់ប្ដូរទៅជាអ្វីដែលអាក្រក់បំផុតគ្មាននរណាម្នាក់ចូលចិត្តមនុស្សអួតនោះឡើយការអួតគឺជាវិធីដ៏អាក្រក់បំផុតនៅក្នុងការព្យាយាមអូសទាញមនុស្សឲ្យចូលមករកជីវិតអ្នកអត្តារបស់អ្នកបានប៉ោងឡើងប្រៀបដូចជាពពុះសាប៊ូគឺជាសញ្ញាដែលប្រាប់ថាអ្នកគ្មានសុវត្ថិភាពនោះទេឯអ្នកដែលមានបញ្ញាតែងតែមើលដឹងហើយពួកគេក៏នឹងជៀសពីអ្នកក៏នឹងបាត់បង់ឱកាសជាច្រើនវាមិនត្រឹមតែសម្រាប់ធុរកិច្ចរបស់អ្នកប៉ុណ្ណោះទេគឺអ្វីគ្រប់យ៉ាងគ្រប់មនុស្សទាំងអស់ដែលខ្ញុំបានស្គាល់ដែលបានជោគជ័យអ្វីមួយដ៏ធំធេងនិងមានសេចក្តីសុខដែលមានអារម្មណ៍ល្អចំពោះខ្លួនឯងពួកគេមានភាពរួសរាយដែលយ៉ាងមិនគួរឲ្យជឿពួកគេដឹកនាំការសន្ទនានៅក្នុងផ្លូវមួយដែលធ្វើឲ្យអ្នកមានអារម្មណ៍ថាមានធម៌ពលនៅពេលដែលអ្នកដើរចេញអ្នកតែងតែដឹងថាពួកគេធ្វើឲ្យអ្នកមានអារម្មណ៍ល្អយ៉ាងម៉េចពួកគេប្រៀបដូចជាវត្ថុអនុស្សាវរីយ៍ដែលមានតម្លៃបំផុតសម្រាប់អ្នកដែរមិនថាអ្នកស្ថិតនៅក្នុងធុរកិច្ចនៅក្នុងជីវិតគ្រួសារឬនៅក្នុងជីវិតផ្ទាល់ខ្លួនរបស់អ្នកឡើយអរិយាបទល្អក៏នឹងរុញអ្នកទៅឆ្ងាយជាងអ្នកធ្លាប់គិតថាអាចទៅរួចទៅទៀតនេះដោយសារតែអ្នកចង់ជួយអ្នកនៅពេលដែលអ្នកមានអរិយាបទល្អពួកគេចង់ចែករំលែកទៅដល់ជីវិតអ្នកពួកគេបានជឿជាក់ទៅលើក្តីស្រឡាញ់ដែលអ្នកបានចែករំលែកនៅពេលដែលពួកគេឃើញមនុស្សល្អដែលមានព្យាយាមធ្វើសប្បុរសរបស់ខ្លួនឲ្យបានសម្រេចវានឹងរំលឹកពួកគេថានេះគឺជាអំពើល្អនៅក្នុងពិភពលោក
នេះគឺជាក្តីសង្ឃឹមដែលពួកគេត្រូវតែជួយស្ត្រីតូចតូចដែលមានប្រសិទ្ធភាពខ្ពស់នៅក្នុងការរៀបរៀងភាពជោគជ័យនោះគឺទន្លាប់នៅក្នុងការអូសបន្លាយគន្លឹះនៃការទទួលជោគជ័យ7ពាក្យដូចតទៅនេះហាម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 ចោះចាញ់មនុស្សយើងតែងតែបន្ទោសស្ថានភាពនៅក្នុងការកំណត់អ្វីដែលខ្លួនគេមានខ្ញុំមិនជឿបែបនោះទេអ្នកដែលទទួលជោគជ័យនៅក្នុងពិភពលោកនេះគឺអ្នកដែលក្រោកឡើងទៅរកស្ថានភាពដែលគេត្រូវការហើយបរិបមិនឃើញទេចូលបង្កើតវាឡើងដោយខ្លួនឯងមកហេតុផលដែលអ្នកមានក្តីសុបិនក៏ព្រោះតែខ្លួនអ្នកមានរឿងពិសេសដែលពួកគេត្រូវសម្ដែងចេញអ្វីដែលធ្វើឲ្យអ្នកកុសផ្លាយពីអ្នកដទៃគឺត្រូវធ្វើទៅតាមក្តីសុបិនរៀងៗខ្លួនមនុស្សចិត្តចង្អៀតតែងតែមើលងាយក្តីសុបិនរបស់អ្នកអ្នកដែលអស្ចារ្យនឹងធ្វើឲ្យអ្នកមានអារម្មណ៍ថាអ្នកធ្វើរឿងដ៏អស្ចារ្យបានដូចគ្នាក្តីសុបិនដែលមិនសមទៅតាមបំណងវាគ្រាន់តែជាភាពលំបាកតែប៉ុណ្ណោះកុំឲ្យជីវិតរបស់អ្នកត្រូវគ្របសង្កត់ទៅដោយសេចក្តីភ័យខ្លាចត្រូវហ៊ានពុះពារជាមួយនឹងវាកុំជឿបើមានគេប្រាប់អ្នកថាអ្នកធ្វើអ្វីទៅតាមក្តីសុបិនមិនបានគេគ្រាន់តែមិនដឹងថារឿងពិតរបស់អ្នកប៉ុណ្ណោះមិនថាអ្វីក៏ដោយឲ្យតែមនុស្សគិតបានហើយជឿជាក់បានគេប្រកបជាអាចធ្វើវាបានទាំងអស់មិនថាអ្វីក៏ដោយឲ្យតែសុបិនឃើញថាធ្វើបានត្រូវចាប់ផ្ដើមធ្វើពីវាឥឡូវនេះសេចក្តីភ័យខ្លាចភាពអច្ឆរិយៈកម្លាំងនិងអ្វីពិសេសគឺមិនអាចរារាំងអ្នកពីការតាំងចិត្តដ៏ខ្ពង់ខ្ពស់របស់អ្នកបាននោះឡើយការងារនៅក្នុងជីវិតមិនមែនផ្ដល់ប្រយោជន៍ដល់អ្នកតែម្នាក់នោះទេក៏ប៉ុន្តែធ្វើឲ្យពិភពលោកនេះទទួលប្រយោជន៍ដោយសារអ្នកថែមទៀតផងបើអ្នកធ្វើការងារដែលខ្លួនស្រឡាញ់ប្រាក់ខែទាំងអស់គឺជាប្រាក់លើកទឹកចិត្តបន្ថែមការមិនធ្វើអ្វីទៅតាមចិត្តប្រាថ្នាក៏ដូចជាការមានបទពិសោធន៍នៅក្នុងជីវិតអ្នកអាចបន្ថែមការស្រឡាញ់ការងារដល់ខ្លួនឯងនៅក្នុងខណៈនេះដោយការផ្លាស់ប្ដូរទស្សនៈខ្លួនឯងរកចំណុចល្អនៃការងារដែលកំពុងមានហើយធ្វើវាឲ្យបានល្អបំផុតតាមដែលអាចធ្វើទៅបានជោគជ័យគឺជាការផ្សំគ្នារវាងការកិតខំប្រឹងប្រែងតូចតូចជាច្រើនដែលអ្នកអនុវត្តវាជាប្រចាំថ្ងៃគ្មានចណ្ដាយុនសម្រាប់ឡើងទៅរកភាពជោគជ័យទេអ្នកត្រូវតែឡើងដោយកម្មចណ្ដាម្ដងមួយកម្មម្ដងមួយកម្មជោគជ័យគឺជាការធ្វើដំណើរពីបរាជ័យមួយឆ្ពោះទៅរកបរាជ័យមួយផ្សេងទៀតដោយមិនត្រូវបាត់បង់កិច្ចខិតខំប្រឹងប្រែងស្ទុះស្ទានោះឡើយគន្លឹះនៃភាពជោគជ័យគឺជាការចាប់ផ្ដើមពីចំណុចសូន្យហើយពុះពៀព្យាយាមដោយមិនឈប់ឈរគន្លឹះសំខាន់មួយយ៉ាងដើម្បីភាពជោគជ័យគឺការជឿជាក់មកលើខ្លួនឯងរីឯគន្លឹះសំខាន់សម្រាប់ការកសាងការជឿជាក់មកលើខ្លួនឯងគឺការត្រៀមខ្លួនមនុស្សតែម្នាក់អាចធ្វើឲ្យផ្ទុយគ្នារវាងជ័យជំនះនិងភាពបរាជ័យបានទោះជាអ្វីក៏ដោយឲ្យតែចិត្តយើងទទួលស្គាល់និងមានជំនឿវាមុខជាបានសម្រាប់ជោគជ័យជាក់ជាមិនខាននោះឡើយជោគជ័យត្រូវកំណត់ដោយរឿងដែលមិនអាចទៅរួចឲ្យคล้ายទៅជារឿងដែលអាចទៅរួចការយកចិត្តទុកដាក់ជាប្រចាំគឺជាកត្តាឆ្ពោះទៅរកភាពជោគជ័យ
មជ្ឈបាយដ៏ល្អបំផុតដើម្បីសម្រេចជោគជ័យនៅក្នុងជីវិតនោះគឺអ្នកត្រូវតែអនុវត្តទៅតាមដំបូន្មានដែលខ្លួនបានផ្ដល់ឲ្យអ្នកដទៃខ្ញុំរកឃើញថាភាពអស្ចារ្យនៅលើលោកនេះมันសំខាន់ណាស់ត្រង់យើងឈរនៅចំកន្លែងណានោះទេតែវាសំខាន់ណាស់ត្រង់ថាតែយើងកំពុងដើរតម្រង់ទៅកាន់ទីណាទៅវាមិនសំខាន់ទៅលើចំណាយផ្លូវដែលត្រូវដើរទៅឆ្ងាយប៉ុណ្ណានោះទេអ្វីដែលសំខាន់នោះតើពេលណាទៅអ្នកចេញដំណើរអ្វីទៅជាការបដិញ្ញាចិត្តរបស់អ្នកតើអ្នកបានប្រើជីវិតស្របទៅតាមការបដិញ្ញាចិត្តរបស់ខ្លួនហើយឬនៅខ្ញុំនឹងមិនឆ្លើយឡើយអ្នកត្រូវតែឆ្លើយសំណួរនេះដោយខ្លួនឯងការអានអត្ថបទនេះអានដោយ YouTube Channel ពេជ្រមូនីកាសូមអរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែគាំទ្រនឹងការអានសៀវភៅនេះលោកអ្នកអាចចូលទៅកាន់ playlist ហើយជ្រើសរើសប្រភេទមេតិកាជាច្រើនដែលលោកអ្នកពេញចិត្តអាជីវកម្មជំនួញភាពជាអ្នកដឹកនាំនិងអត្ថបទដ៏ល្អជាច្រើនទៀតហើយលោកអ្នកក៏អាចធ្វើការឧបត្ថម្ភគាំទ្រមកកាន់ការអាននេះតាមរយៈគណនីដែលបានដាក់ជូននៅក្នុងវីដេអូ description សូមអរគុណយើងនឹងជួបគ្នានៅវីដេអូខាងក្រោយជាបន្តបន្តមកទៀតអានដើម្បីកម្ពុជា